នៅក្នុងជីវិតរបស់លោកអ្នកតើលោកអ្នកខ្លាហាននិយាយទៅពេលណាចោះសត្វវិញសត្វអ្វីដែលលោកអ្នកខ្លាចជាងគេតើលោកអ្នកហ៊ានទេលោកដៃចូលក្នុងប្រអប់អាកបាំងហើយទូទាយឈ្មោះសត្វសាហាវជាច្រើនក្បាលបាទទីត្រូវលោកអ្នកនឹងទទួលបានរង្វាន់នេះកម្មវិធីចូលរួមត្រេកអរហើយបើលោកអ្នកទីខុសវិញលោកអ្នកនឹងទទួលបានអំបិល2គីឡូត្រឡប់ទៅផ្ទះវិញចូលរួមសោកស្ដាយចង់ដឹងថាល្អមើលហើយសោយដល់កម្រិតណាកុំភ្លេចណារងចាំតាមដានទស្សនាទាំងអស់គ្នានៅក្នុងពេលឆាប់ឆាប់នេះមាននៅលើកញ្ចក់ទូទាត់ Hound Full HD តែមួយគត់មាននៅក្នុងកម្មវិធីអ្នកក្លាហាន